ប្អប់នេះមានទូរស័ព្ទតាទូរស័ព្ទល្អមិនបានគេយកមកបោះចោលចឹងប្អប់នេះមានទូរស័ព្ទតាទូរស័ព្ទល្អមិនបានគេយកមកបោះចោលអញ្ចឹង